តស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈទូលព្រះបង្គំខ្ញុំបករណាជាម្ចាស់សូមលំអត់លំអោនកាយក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃគុណបត្រៃសរណៈទាំង3អាតរេណដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដោយអំណាចនៃកិរិយានមស្ការក្រាបថ្វាយបង្គំចំពោះគុណបរតនត្រ័យដែលនៃខ្លីមកប៉ុណ្ណេះសូមសរីសួស្តីជ័យមង្គលវិបុលសុខគ្រប់យ៉ាងកើតកើនចម្រើនមានដល់អិសរាធិបតីសម័យនៅផ្ដើមទានប្រធានផ្ដើមកុសលនិងញោមញាតសប្បុរសពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងពិធីបុណ្យទក្ខិណានុបទានគម្រប់7ថ្ងៃដើម្បីឧទ្ទិសមហាកុសលជូនចំពោះសពរបស់ញោមឧបាសកសេងលៀងដែលគាត់បានចែកឋានទៅកាន់បរលោកខាងមុខកាលពីថ្ងៃទីកាលពីថ្ងៃអង្គារ6រោចខែទុតិយាសាទឆ្នាំមមីអត្តស័កពុទ្ធសករាជ2570ត្រូវនៅថ្ងៃទី4ខែសីហាឆ្នាំ2026កន្លងទៅក្នុងជនមាយុ80ឆ្នាំដោយជារាពាធស្ថិតនៅក្នុងវេលាឱកាសនេះអិសរាធិបតីដែលត្រូវជាភរិយាត្រូវជាកូននៃសពក៏បានប្រារព្ធនៅពិធីបុណ្យទក្ខិណានុបទានឡើងនៅថ្ងៃអាទិត្យ11រោចខែទុតិយាសាទឆ្នាំមមីអត្តស័កពុទ្ធសករាជ2570ត្រូវនៅថ្ងៃទី9ខែសីហាឆ្នាំ2026របៀបវរៈនៃកម្មវិធីបុណ្យក្នុងនោះមានការជួបជុំពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយញោមម្ចាស់ដឹកនាំធ្វើបទនមស្ការព្រះរតនត្រ័យសមាទានសិលចម្រើនព្រះបរិត្តសម្ដែងពធទេសនានិងពិធីបដិសន្ធារកិច្ចភ្ញៀវកិត្តិយសលោកព្រឹកឡើងក៏មានរៀបចំពិធីសមាទានសិលក៏ដូចជាវេផតអាហារប្រគេនប្រសង់ដាឆ្លងជាកិច្ចបង្ហើយបុណ្យក្នុងនោះអ្នកផ្ដើមបុណ្យជាអាទី1ញោមឧបាសិកាសុខេងដែលត្រូវជាភរិយានៃសពទី2លោកស្រីលៀងចន្ទធឿននិងស្វាមីព្រមទាំងបុត្រទី3លោកស្រីលៀងចន្ទនីស្វាមីព្រមទាំងបុត្រទី4អ្នកស្រីលៀងចន្ទថានិងស្វាមីព្រមទាំងបុត្រទី5កញ្ញាលៀងចន្ទថាវីរួមអន្លើដោយញាតិសាច់សាលោហិតទាំងអស់ដែលជាញាតិព្រៀងលៀននៃសពបានចូលរួមយ៉ាងច្រើនកកកពិធីបុណ្យនេះប្រារព្ធឡើងនៅគេហដ្ឋាននៃសពស្ថិតនៅភូមិទី2សង្កាត់វាលវងក្រុងកំពង់ចាមខេត្តកំពង់ចាមស្ថិតនៅក្នុងពេលវេលាគ្រាឱកាសនេះក្រោយអំពីព្រះបរិត្តសោតបានចប់សពគ្រប់កម្មវិធីដែលនឹងត្រូវប្រារព្ធបន្តគឺពិធីសម្ដែងនៅព្រះសទ្ធម្មវិសេសទេសនាឆ្លើយតបបសាទសទ្ធាជ្រះថ្លារបស់ញោមញាតជាពុទ្ធបរិស័ទដែលជាអិសរាធិបតីសម័យអ្នកផ្ដើមបុណ្យក្នុងពេលវេលាគ្រាឱកាសនេះមានមโนសញ្ចេតនា សទ្ធាជ្រះថ្លាប្រាថ្នាក្នុងចិត្តមុតមមដើម្បីធ្វើនៅបុណ្យកុសលក្នុងវត្ថុបំណងឧទ្ទិសបុណ្យឧទ្ទិសកុសលនេះជូនទៅដល់សពរបស់ញោមឧបាសកសេងលៀងតតនន្តរងធម្មទេសនំទេសសាមិបន្តបន្ទាប់អំពីកិរិយានមស្ការចំពោះគុណព្រះរតនត្រ័យដោយនៃសង្ខិតសង្ខេបខ្លីនេះតទៅអង្គអាត្មាភាពនឹងលើកយកនៅព្រះសទ្ធមមកសម្ដែងចែកជូនញោមញាតជាពុទ្ធបរិស័ទសាធុវោឲ្យញាតញោមសប្បុរសពុទ្ធបរិស័ទទាំងឡាយស្ថិតនៅក្នុងពេលវេលាឱកាសនេះញាតញោមជាពុទ្ធបរិស័ទដែលជាសម័យអធិបតីបុណ្យលោកមានសទ្ធាជ្រះថ្លាធ្វើបុណ្យទក្ខិណានុបទានគម្រប់ខួប7ថ្ងៃយោងទៅតាមចំណងជើងបុណ្យនៅក្នុងប្រូក្រាមឈ្មោះថាបុណ្យទក្ខិណានុបទានគម្រប់ខួប7ថ្ងៃក្នុងបុណ្យទក្ខិណានុបទានគម្រប់ខួប7ថ្ងៃនេះបើយើងពិនិត្យទៅតាមសកម្មភាពក៏ដូចជាទិដ្ឋភាពនៅក្នុងសង្គមខ្មែរយើងឃើញថាបុណ្យនេះគឺគេនិយមធ្វើគ្រប់ទីគ្រប់កន្លែងទាំងអស់ឲ្យតែមានក្រុមញាតិសាច់សាលោហិតបងប្អូនកូនចៅឪពុកម្ដាយដែលលោកលះលោកយើងនេះទៅកាន់លោកខាងមុខក្នុងនោះអ្នកនៅខាងក្រោយតែងតែប្រពធ្វើនៅពិធីបុណ្យទក្ខិណានុបទានគម្រប់ខួប7ថ្ងៃនេះដើម្បីជូនទៅដល់អ្នកដែលចែកឋានទៅដូច្នេះធម្មកថាដែលអាត្មាភាពនឹងលើកយកមកសម្ដែងនៅក្នុងវេលាឱកាសនេះគឺនឹងលើកឡើងអំពីចំណងជើងបុណ្យនៅទាំងស្រុងគឺបុណ្យទក្ខិណានុបទានគម្រប់ខួប7ថ្ងៃឧទ្ទិសមហាកុសលជូនសពឧបាសកសេងលៀងដែលគាត់បានចែកឋានទៅកាន់លោកខាងមុខទី1គឺបុណ្យធ្វើបុណ្យអញ្ចឹងញាតិញោមសប្បុរសពុទ្ធបរិស័ទទាំងឡាយបើយើងនិយាយអំពីបុណ្យយើងឃើញថាទិដ្ឋភាពនៅក្នុងការបំពេញការធ្វើមានការជួបជុំមនុស្សម្នារៀបចំពិធីកម្មផ្សេងផ្សេងប៉ុន្តែក្នុងន័យពុទ្ធសាសនាគឺសំដៅទៅលើកិរិយាបំពេញនៅសេចក្តីល្អជាកុសលប៉ុន្តែពាក្យថាបុណ្យនេះក្នុងន័យផ្សេងទៀតសំដៅទៅលើកម្មវិធីណាសំបីតែនៅក្នុងសាសដតីដតីទៀតក៏គេប្រើពាក្យថាបុណ្យអញ្ចឹងដែរប៉ុន្តែគ្រាន់តែថាអត្ថន័យវាខុសអំពីអត្ថន័យរបស់ខ្មែរយើងអ្នកកាន់ពុទ្ធសាសនាខ្មែរយើងអ្នកកាន់ពុទ្ធសាសនាដែលយើងនិយាយពាក្យថាបុណ្យបុណ្យមួយម៉ាត់នេះគឺចង់សំដៅទៅលើការបំពេញការធ្វើនៅសេចក្តីល្អផ្សេងផ្សេងប៉ុន្តែនៅក្នុងន័យរបស់ជាតិសាសន៍ដទៃក្រៅអំពីខ្មែរយើងគឺពីអត្ថន័យនៃពាក្យថាបុណ្យឬក៏ពាក្យថាបុណ្យមួយម៉ាត់នេះគឺសំដៅទៅនៅទៅលើន័យផ្សេងក៏មានដូចជាបុណ្យ គ្រីស្មាស់ឬក៏បុណ្យផ្សេងផ្សេងទៀតគឺសកម្មភាពដែលគេធ្វើហ្នឹងគឺផ្សេងអំពីអ្នកកាន់ពុទ្ធសាសនាដោយឡែកចំពោះអ្នកកាន់ពុទ្ធសាសនាគឺយើងនិយាយឲ្យតែនិយាយដល់ពិធីបុណ្យគឺសំដៅទៅលើពិធីបុណ្យក្នុងសាសនាមានពិធីបុណ្យចូលឆ្នាំមានពិធីបុណ្យជុំបិណ្ឌមានពិធីបុណ្យមាឃបូជាវិសាខបូជាអសលហបូជាបុណ្យការបុណ្យកឋិនឬពិធីបុណ្យផ្សេងផ្សេងមានបុណ្យសពបុណ្យតក្កណានុបទានបុណ្យ100ថ្ងៃបុណ្យខួប1ឆ្នាំ2ឆ្នាំ3ឆ្នាំបុណ្យដាបុណ្យកាន់អង្គបុណ្យបញ្ចុះសីមាបច្ចន្តរាងបុណ្យតក្កណានុបទានបុណ្យបច្ច័យ4ឆាកមហាបង្សកលជាដើមសុទ្ធសឹងតែជាឈ្មោះរបស់បុណ្យដែលរំលេចឡើងនៅក្នុងពុទ្ធសាសនាក្នុងបុណ្យទាំងអស់នេះដែលយើងយកពាក្យមកប្រើថាបុណ្យបុណ្យតើអត្ថន័យទាំងអស់នោះមានសេចក្តីយ៉ាងដូចម្ដេចសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសទាំងឡាយថាបុណ្យនេះមិនមែនជាពាក្យភាសាបាលីទេបាលីថាបញ្ញៈណាដល់ពេលសំស្ក្រឹតថាពុនយៈហើយដល់ពេលពាក្យជាសំស្ក្រឹតនឹងដដែលដែលយើងយកមកនិយាយយើងយកមកហៅជាភាសាខ្មែរយើងហៅថាបុណ្យហៅថាបុណ្យអញ្ចឹងបាលីថាបញ្ញៈសំស្ក្រឹតថាពុនយៈខ្មែរយើងថាបុណ្យញាតិញោមធ្លាប់ឮធ្លាប់ស្គាល់ធ្លាប់ចូលរួមច្រើនមកហើយអញ្ចឹងក្នុងអត្ថន័យនៃបុណ្យមួយម៉ាត់នេះញោមញាតិពុទ្ធបរិស័ទសាធុសប្បុរសទាំងឡាយព្រះសម្មាសម្ពុទ្ធព្រះអង្គលើកឡើងជាពុទ្ធដីកាថាចេតនាហੰភិក្ខវេបញ្ញੰវទាមិព្រះពុទ្ធព្រះអង្គត្រាស់សម្ដែងថាដែលហៅថាបុណ្យមួយម៉ាត់គឺប្រព្រឹត្តទៅក្នុងចិត្តរបស់យើងដែលហៅថាបុណ្យមួយម៉ាត់នោះគឺសំដៅទៅលើធម្មជាតិសំដៅទៅលើគុណជាតិដែលវាកើតនៅក្នុងចិត្តរបស់យើងដូច្នេះអ្វីដែលយើងមើលឃើញនឹងភ្នែកជារូបភាពដូចជាការលើករូងដូចជាការចាក់មីក្រូដូចជាភ្ញៀវជាដើមនេះគឺជាសកម្មភាពខាងក្រៅប៉ុន្តែបុណ្យដែលវាស្ថិតនៅបានគឺស្ថិតនៅក្នុងចិត្តរបស់យើងនៅគឺស្ថិតនៅក្នុងចិត្តរបស់យើងចិត្តរបស់យើងគឺជាឃ្លាំងគឺជាបន្ទប់សម្រាប់ផ្ទុកនៅបុណ្យព្រះអង្គត្រាស់សម្ដែងថាបុណ្យរមែងនៅក្នុងចិត្តបុណ្យកើតឡើងក្នុងចិត្តចេតនានេះឯងជាតួបុណ្យហើយក្នុងបទវិគ្រោះព្រះអត្ថកថាលោកអ្នកប្រាជ្ញលោកសម្ដែងថាសន្តានំបុណាតិសោធេតិតិបញ្ញੰមានន័យថាធម្មជាតិឯណាសកម្មភាពឯណាទង្វើឯណាដែលយើងធ្វើទៅដើម្បីជំរះចិត្តរបស់យើងឲ្យបានស្អាតឲ្យបានបរិសុទ្ធឲ្យបានផូរផង់ធម្មជាតិនោះឲ្យឈ្មោះថាបុណ្យអញ្ចឹងសកម្មភាពដែលញាតិញោមធ្វើទាំងអស់នៅក្នុងកម្មវិធីហ្នឹងដែលធ្វើទៅហើយក្នុងន័យថាជំរះចិត្តរបស់យើងឲ្យបានស្អាតបរិសុទ្ធសកម្មភាពហ្នឹងលោកឲ្យឈ្មោះថាបុណ្យ ឲ្យឈ្មោះថាបុណ្យចេតនាហੰភិក្ខវេបញ្ញងវទាមិឬសន្តានំបណាតិសោធេតិតិជាបញ្ញងហើយទី3ពរេតពន្តិបញ្ញងបុណ្យប្រែមកវិញថាធម្មជាតិដែលយើងត្រូវបំពេញកិច្ចដែលយើងត្រូវបំពេញត្រូវធ្វើឲ្យឈ្មោះថាបុណ្យហើយអ្វីដែលយើងត្រូវបំពេញគឺសេចក្តីល្អមានទានសិលភាវនាជាដើមនឹងលោកឲ្យឈ្មោះថាបុណ្យហើយដល់ពេលមួយទៀតលោកសម្ដែងថាពោតិភាវੰនយតិតិបញ្ញងដែលហៅថាបុណ្យគឺសំដៅទៅលើការនាំចេញនៅសេចក្តីស្មោកគ្រោកក្នុងចិត្តនាំយកនៅភាពមិនល្អដែលមានក្នុងចិត្តរបស់យើងឈ្មោះថាបុណ្យមួយទៀតលោកសម្ដែងថាពុថុចនភាវੰនយតិតិបញ្ញងបុណ្យប្រែមកថានាំចេញនៅភាពជាពុទ្ធជនដែលជាប់ទៅដោយកិលេសដ៏ក្រាស់ខ្មឹកនៅក្នុងចិត្តឈ្មោះថាបុណ្យដូច្នេះញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសទាំងឡាយក៏បីបានជ្រាបថាក្នុងការដែលយើងធ្វើបុណ្យមិនមែនសុទ្ធតែគ្រប់បុណ្យដែលធ្វើទៅហើយវាសុទ្ធតែត្រូវនៅក្នុងអត្ថន័យរបស់បុណ្យទេញាតិញោមមានលុយធ្វើបុណ្យក៏មិនប្រកាសថាធ្វើបុណ្យនឹងទៅត្រូវទៅតាមអត្ថន័យរបស់បុណ្យហើយតើកាលណាធ្វើទៅវាអត់ត្រូវទៅតាមអត្ថន័យរបស់បុណ្យទេធ្វើបុណ្យនឹងទៅបានបុណ្យនឹងវាមិនពេញលេញវាមិនផូរផង់ដូចគេវាយខ្មោះដូចគេវាយកងអញ្ចឹងណាញោមវាយទៅពេលខ្លះតែយើងវាយខុសដោះរបស់វានឹងវាយទៅវាមិនសូវលឺលឺដែរប៉ុន្តែវាមិនសូវព្រោះហើយធ្វើបុណ្យហ្នឹងក៏ដូចគ្នាដែរធ្វើបុណ្យហ្នឹងក៏ដូចគ្នាដែរអញ្ចឹងបានជាលោកសម្ដែងថាធ្វើបុណ្យជាមួយគ្នាមែនប៉ុន្តែដល់ពេលបានបុណ្យអត់ជាមួយគ្នាទេបានបុណ្យផ្សេងគ្នាណាបានបុណ្យដោយឡែកពីគ្នាញាតិញោមធ្វើបុណ្យត្រូវបានបុណ្យច្រើនញាតិញោមធ្វើបុណ្យត្រូវអត់សូវបានបុណ្យញាតិញោមមិនយល់ក្នុងការធ្វើបុណ្យធ្វើបុណ្យទៅព្រាវព្រាវណាធ្វើបុណ្យទៅព្រាវព្រាវអញ្ចឹងបានក្នុងការដែលយើងធ្វើបុណ្យនេះលោកអ្នកប្រាជ្ញជាពិសេសក្នុងទំនៀមទម្លាប់ខ្មែរយើងលោកមានទាំងធម្មទានផងមានទាំងអមិសទានផងសួរថាហេតុអីបានជាត្រូវមានធម្មទានថាមានធម្មទាននឹងដើម្បីបញ្ញែបញ្យលតម្រែតម្រង់ឲ្យបញ្ញកាមគឺអ្នកធ្វើបុណ្យទាំងអស់នឹងឲ្យគាត់បានយល់ឲ្យគាត់បានជ្រាបឲ្យគាត់បានដឹងហើយគាត់អនុវត្តធ្វើបុណ្យនឹងទៅឲ្យបានបុណ្យច្រើនក្នុងបធានធម៌លោកសម្ដែងអំពីរឿងដែលនាំឲ្យចម្រើននាំឲ្យយើងទាំងអស់គ្នាចិត្តយើងនឹងមានបុណ្យនឹងមាន4យ៉ាងទី1លោកសម្ដែងថាសង្វរបធានប្រែមកវិញថាសង្រួមបិទបាំងបិទបាំងអ្មេចបានជាត្រូវសង្រួមមិនបានត្រូវបិទបាំងថាមកពីរាងកាយរបស់យើងតាំងពីចុងសក់ដល់ចុងជើងគឺជាគ្រឿងឧបករណ៍ចម្លងបាបដាប់តន់នេះញាតិញោមដាប់តន់អត់ពីចុងសក់ដល់ចុងជើងឧបករណ៍ចម្លងបាបហើយបើយើងនិយាយឲ្យខ្លីទៅសំដៅទៅលើគ្រឿងឥន្ទ្រី6យ៉ាងឥន្ទ្រីទី1ភ្នែកឥន្ទ្រីទី2ច្រមុះរាប់ពីភ្នែកមកច្រមុះរាប់ពីច្រមុះមកអីគេញោមវិជាអីមាត់បើបានបានហើយមិញ3អហើយដល់ពេលតិចមកអមាត់មក តិច4ហើយដល់ពេលចេញពីតិចមករាងកាយរបស់យើងទាំងមូលអានឹងហៅថាសម្ផស្សៈគឺការប៉ះខ្ទប់ជាមួយរាងកាយកន្លែងណាក៏ទទួលបាបបានដែរប្រហែលណាញោម7ហ៎5អឺចាំនេះញោមអាត្មាប្រឡប់បន្តិចក៏អត់តាមដែរអញ្ចឹង5ដល់ពេលទី6គឺហៅថាមនិនគឺតួចិត្តរបស់យើងក្នុងកាលដែលញាតិញោមធ្វើបុណ្យញាតិញោមត្រូវទប់ស្កាត់ហៅថាសង្វរៈនឹងគឺសង្រួមបិទបាំងការពាររវាងធ្វើម៉េចកុំឲ្យ6ផ្លូវនឹងវាបាបចូលមកដាប់តនេះញាតិញោមមិនអីក៏ដោយណែភ្នែកយើងបើពេលដែលយើងមើលទៅឃើញនៅរូបដែលមិនជាទីប្រាថ្នាណាមើលទៅឃើញរូបដែលមិនជាទីប្រាថ្នាឧទាហរណ៍ថាកំពុងតែធ្វើបុណ្យអញ្ចឹងញាតិញោមកំពុងតែស្ដាប់ធម៌អញ្ចឹងស្រាប់តែមានមនុស្សប្រមឹកឯណាមួយកាន់ដបស្រាមកលោឡាចងេងចងាងពេញរោងបុណ្យស្រាប់ដល់ពេលភ្នែកញោមមើលទៅស្រាប់តែញោមទឹះត្មងនេះអំបល់វាយកឯងកំពុងតែកើតទុកឯងកំពុងតែធ្វើបុណ្យឯនេះកំពុងតែស្ដាប់លោកទេសនានេះបានខ្លះមិនបានខ្លះនេះព្រោះឯនោះមកប្រឡប់ទៀតចាប់ផ្ដើមចិត្តរបស់យើងឃើញទឹះហីញាតិញោមឃើញទឹះហីចិត្តរបស់យើងទៅបដិខៈទៅថ្នាំងថ្នាក់ជាមួយនឹងអ្នកប្រមឹកនឹងទេចឹងភ្នែកយើងសន្សំអាការថ្នាំងថ្នាក់នឹងបដិខៈទឹះហើយធរទឹះនឹងធរអីគឺធរទោសៈហើយសួរដល់ទោសៈបុណ្យនៃក៏បាបបុណ្យនៃក៏បាបញាតិញោមបាបអឺហ្នឹងហើយនឹងទោសៈហើយភ្នែកយើងមិនធំបាបទៀតណាមិញទោសៈហើយដល់ពេលកំពុងស្ដាប់ធម៌ស្ដាប់ធម៌ស្រាប់តែយាយណានោះជ្រុះកវលមកជាហៀងអជ្រុះកវលមកជាហៀងគិតក្នុងចិត្តហ្មងអញតែប៉ុណ្ណេះបានណាហើយផុតក៏មកជីកន្លះដែរគុំបន់ឲ្យលោកចប់ធម៌ហ្នឹងហើយមើលតែអេវ៉ាំងអញហើយអេវ៉ាំងអញហើយតែដល់ចុះឡើងលោកមិនតាន់អេវ៉ាំងផងយាយណានោះទៅអង្គុយលើញាតិញោមអញ្ចឹងចិត្តរបស់យើងអាដបងឡើងកើតអីគេញាតិញោមចង់បានសេចក្តីចង់បានហើយសេចក្តីចង់បានហ្នឹងធေါ်អីលោភៈញាតិញោមចាំនៅប៉ុណ្ណេះទោសៈធေါ်ធម្មជាតិដែលវារុញចេញហើយដល់ពេលលោភៈធေါ်ទាញបញ្ចូលតែពីរហ្នឹងកើតជាមួយគ្នាអត់កើតទេបើលោភៈកើតទោសៈត្រូវទៅអែបមកជាហៀងសិនបើទោសៈកើតលោភៈត្រូវថយចេញសិនប៉ុន្តែធម៌ហ្នឹងវាផ្លាស់ប្ដូរគ្នាលឿនយើងមើលមិនដឹងទេបើឧទាហរណ៍ដូចមិញអញ្ចឹងពេលឡាឃើញកវលមកជាហៀងហ្នឹងលោភៈកើតភ្លាមទៅហ្មងបើហើយគ្រាប់តែរៀមលូកដៃយកហើយយាយណាទៅអង្គុយលើភ្លាមខឹងយាយនងភ្លាមញាតិញោមមើលឃើញវាដើរតួជំនួសគ្នាអញ្ចឹងណាបើហ្នឹងហើយហើយដល់ពេលនឹងបាបវាកើតតាមភ្នែកអាត្មាគ្រាន់តែឧទាហរណ៍រឿង1 2 3ដើម្បីឲ្យញាតិញោមបានជ្រាបប៉ុណ្ណឹងប៉ុន្តែរឿងរាប់រយរាប់ពាន់ទៀតដែលភ្នែកយើងមើលឃើញហើយវាកើតបាបទៅតាមហ្នឹងដែលច្រមុះយើងធំក្លិនដែលវាកើតបាបទៅតាមហ្នឹងដែលមាត់របស់យើងស្គាល់រសជាតិ វាកើតបាបទៅតាមហ្នឹងឯងទៅបុណ្យផ្ទះយាយនោះថ្ងៃមុនបវរហូបកុំឲ្យទៅកើតប្រៃនោះប្រៃឯងសង្ស័យទិញអំបិលពីកពតមកទេយ៉ាងមើលទៅញាតិញោមឃើញបាបហ៎បាបតាមរយៈរសជាតិហ្នឹងហ៎បាទអឺតិចពេលដែលលឺហ្នឹងហើយស្ដាប់លឺសំឡេងដែលមិនជាទីប្រាថ្នានាំឲ្យកើតនៅបាបនៅអកុសលណានៅបាបនៅអកុសលឧទាហរណ៍ថាញាតិញោមស្ដាប់ធម៌នេះថាក្នុងបុណ្យមួយហ្នឹងយើងនិយាយថាមកក្នុងកម្មវិធីគេដែរប៉ុន្តែស្រាប់តែអង្គុយហ្នឹងមិនចង់ស្ដាប់ធម៌ទេប៉ុន្តែបដោះខ្លួនចេញវាមិនរួចអញ្ចឹងចេះអង្គុយស្ដាប់គេទៅលោកទេសនាកោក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 លឺថាកើតចាស់ឈឺស្លាប់មែនជារបស់ខ្លួនលឺយូរយូរធុញទៅហ្មងអីនឹងកាលបានអេវ៉ាងលោកអីបានផ្លែមីក្រូសបឹងទៅមកហ្នឹងហើយនឹងគ្រាន់តែលឺណាញោមណាហើយរាងកាយរបស់យើងក៏អញ្ចឹងដែរហ្នឹងហើយឯងកំពុងតែអង្គុយនឹងតាហល់តិចអើយតិចអាចារ្យបែរទៅឯណានោះទៅវិញឃើញមុខអាចារ្យហ្នឹងស្អប់មមហ្មងញាតិញោមមើលនឹងព្រោះតែអីគឺពលរាងកាយរបស់យើងហ្នឹងឃើញកើតបាបទេហើយអញ្ចឹងអាបាបទាំង5នេះភ្នែកច្រមុះមាត់តិចកាយរបស់យើងវាសន្សំទៅឲ្យពីណាសន្សំទៅឲ្យមនិន្ទ្រីពលគឺចិត្តរបស់យើងហ៎ចឹងក្នុងការធ្វើបុណ្យពពុទ្ធលោកឲ្យយើងហាមហៅថាសង្រួមគឺសង្វរៈណាសង្វរៈប្រធានគឺសង្រួមនៅឥន្ទ្រីទាំង5ឬឥន្ទ្រីទាំង6នេះឲ្យបាននឹងញាតិញោមធ្វើបុណ្យហើយដល់ពេលមួយទៀតគឺបហានប្រធានបហានប្រធាននឹងមានន័យថាម៉េចញាតិញោមមានន័យថាក្នុងខ្លួនរបស់យើងនេះវាមិនមែនសុទ្ធតែបុណ្យទាំងអស់ទេវាមានបាបផងវាមានបុណ្យផងវាមានសេចក្តីពេញចិត្តផងវាមានសេចក្តីមិនពេញចិត្តផងមានសបាយចិត្តផងមានថ្នាំងថ្នាក់ផងមានជាប់ចម្ពាក់ផងមានចិត្តមួយទៀតនោះគេហៅថាចិត្តអណ្ដែតអណ្ដូងឧទ្ធច្ចៈរវើរវាយមិនដឹងខុសមិនដឹងត្រូវអញ្ចឹងបហានប្រធាននឹងយើងពពុទ្ធបងត្រាស់សំដែងសំដៅទៅដល់ការដែលយើងព្យាយាមលះបាបបាបដែលមានហើយឧទាហរណ៍ថាដូចរឿងដែលអាត្មាបានលើកឡើងពីខាងដើមមិញក្នុងកាលណាដែលចិត្តរបស់យើងវាសន្សំហើយបាបវានឹងមានហើយនៅពេលដែលបាបដែលមានហើយនេះបើញាតិញោមព្យាយាមចងចិត្តនៅដដែលដដែលហើយនឹងរឿងនឹងវាជាប់ជានិស័យយូរទៅយូរទៅវាដេកត្រាំក្នុងខណ្ឌសន្តានរបស់យើងរហូតប៉ុន្តែដល់ពេលមានសេចក្តីភ្ញាក់រលឹកយើងដឹងខ្លួនយើងព្យាយាមលះអកុសលដែលវាមាននៅក្នុងចិត្តរបស់យើងហ្នឹងឲ្យវាចេញផុតពីខណ្ឌសន្តានរបស់យើងអាហ្នឹងគឺបធានធម៌ទី2គឺបហានប្រធានគឺលះបង់ចោលកំចាត់បង់ចោលក្នុងកាលដែលញាតិញោមត្រូវធ្វើបុណ្យណាញាតិញោមត្រូវធ្វើបុណ្យនោះត្រូវកំចាត់ប៉ុណ្ណឹងអាហ្នឹងធម៌ទី2ហើយដល់ពេលធម៌ទី3គេហៅថាភាវនប្រធានភាវនប្រធាននឹងញោមត្រូវយកអា6យ៉ាងមិញនឹងទៅសន្សំបុណ្យសន្សំបុណ្យវិញញាតិញោមស្ដាប់តនេះញោមស្ដាប់តអត់ភ្នែករបស់យើងគប្បីយកទៅសន្សំបុណ្យកលេចឃើញពពុទ្ធរូបប្រវត្តិបដិមាទេប៉ុន្តែលុតជង្គង់ថ្វាយអង្គមភ្លាមនឹងភ្នែកយើងសំបុណ្យណា អឺតិចរបស់យើងឮញោមអាចារ្យសូត្រធម៌ឮប្រសងសូត្រធម៌ឮលោកសំដែងធម៌ទេសនាជាយាមតាំងចិត្តដើម្បីស្ដាប់ណាច្រមុះមាត់អណ្ដាតកាយរបស់យើងនឹងអឺខ្លួនប្រាណរបស់យើងនឹងគឺព្យាយាមដើម្បីបំពេញបុណ្យបំពេញកុសលនឹងគឺសំដៅទៅលើភាវនាប្រធានគឺធ្វើបុណ្យថ្មីថ្មីអញ្ចឹងឥន្ទ្រីទាំង6យ៉ាងហ្នឹងគឺជាឧបករណ៍សន្សំបុណ្យស្ដាប់តនេះញាតិញោមពីខាងដើមមិញ6យ៉ាងមិញសំបាបណាសំបាបអញ្ចឹងធ្វើយ៉ាងណាយើងទប់វាទប់ហើយយើងលះបង់អាណាបាបដែលមានលះបង់ចោលហើយដល់ពេលចំណុចទី3គឺសន្សំបើមិនទាន់មានបុណ្យបើមិនទាន់បានបំពេញបុណ្យទេដឹងខ្លួនឯងអាត្មាអញអត់ទាន់មានសេចក្តីល្អគ្រប់គ្រាន់អត់ទាន់មានបុណ្យគ្រប់គ្រាន់អញ្ចឹងសន្សំបុណ្យទៅហើយដល់ពេលទី4សំដៅទៅលើអនុរក្ខណប្រធានគឺរក្សាបុណ្យរក្សាបុណ្យដាប់តនេះញាតិញោមចាស់ចាស់គាត់ថាបុណ្យដូចគេដាក់លើដូចគេចាក់ទឹកនៅលើស្លឹកឈូកអញ្ចឹងញោមតើកាលណាយើងចាក់ទឹកលើស្លឹកឈូកហើយបើយើងមិនប្រុងយើងមិនប្រយ័ត្នយើងមិនរវាងយើងមិនការពារទេបុណ្យនឹងថែរក្សាបានទេញោមថែរក្សាបានអត់ញោមស្ដាប់ធម៌ទេសនាថោចម្រើនមេត្តាភាវនាភាវនាចិត្តភាវនាភាវនាលោកស្ដាប់ទេសនាមួយម៉ោងចម្រើនចិត្តភាវនាចិត្តខិតខំអាចារ្យទៅខំប្រឹងសំបុណ្យទៅទប់ចិត្តទៅស្រាប់តែចប់បុណ្យទៅជាបជុះញោមខានបានមួយយប់មួយថ្ងៃអញអើយអញទ្រាំយូរហើយប៉ះចៅលូដាក់ចៅប៉ះកូនលូដាក់កូនប៉ះអាចារ្យលូដាក់អាចារ្យទៀតទៅសុំសិលនៅវត្តនោះលោកអវាទយូរលូដាក់លោកទៀតអញ្ចឹងបុណ្យចាប់ដើមកពុបបដាដើរទៅវិញអញ្ចឹងមានន័យថាក្នុងការដែលយើងធ្វើបុណ្យនេះញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសទាំងឡាយគប្បីប្រយ័ត្នបំផុតគឺចិត្តរបស់យើងធ្វើម៉េចថែរក្សាចិត្តឲ្យបានគ្រប់គ្រងចិត្តឲ្យបានអប់រំចិត្តឲ្យបានទូលមានចិត្តឲ្យបានអានឹងបានបុណ្យហើយព្រះអង្គត្រាស់សម្ដែងថាចិត្តតាំងគុតតាំងសុខាវហੰបុគ្គលណាគ្រប់គ្រងចិត្តបានបុគ្គលនឹងបានសុខអើយសុខនឹងគឺជាអានិសង្សរបស់បុណ្យគឺជាផលរបស់បុណ្យចិត្តតាំងតន់ទាំងសុខាវហੰបុគ្គលណាដែលទូលមានចិត្តបានអប់រំចិត្តបានបុគ្គលនោះរមែងបាននៅសេចក្តីសុខសេចក្តីចម្រើនអញ្ចឹងញាតិញោមដែលជាអ្នកធ្វើបុណ្យហ្នឹងក៏បីសន្សំបុណ្យក៏បីធ្វើយ៉ាងណាឲ្យចិត្តរបស់ញាតិញោមបានស្អាតបានបរិសុទ្ធបានភូរផង់ដូចជានៅក្នុងពេលហ្នឹងញាតិញោមធ្វើបុណ្យតក្កេណានុបទានគម្រប់ខួប7ថ្ងៃជាពិសេសម្ចាស់បុណ្យសុទ្ធតែស្លៀកសពាក់សហ្នឹងតំណាងរូបរាងកាយប៉ុន្តែត្រូវធ្វើយ៉ាងណាឲ្យចិត្តរបស់យើងបានសបានស្អាតបានបរិសុទ្ធឲ្យទៅជាបុណ្យដែរអញ្ចឹងញាតិញោមសន្សំបុណ្យនៅក្នុងចិត្តរបស់យើងទុកក្នុងចិត្តរបស់យើងអាហ្នឹងបុណ្យឈ្មោះថាបុណ្យហើយដល់ពេលតក្កេណានុបទានតក្កេណានុបទានសំដៅទៅលើការដែលយើងធ្វើបុណ្យថ្ងៃហ្នឹងដោយអាត្មាបានចម្រើនពរពីខាងដើមមកមិញញាតិញោមពុទ្ធបរិស័ទធ្វើបុណ្យបានបុណ្យហើយឲ្យតែធ្វើបុណ្យហើយ ធ្វើម៉េចឲ្យចិត្តរបស់យើងបានស្អាតបានបរិសុទ្ធហើយយើងព្យាយាមការពារយើងព្យាយាមលះបង់យើងព្យាយាមសន្សំយើងព្យាយាមថែរក្សាបុណ្យឲ្យមានក្នុងចិត្តរបស់យើងបុណ្យនឹងវាស្ថិតនៅក្នុងចិត្តរបស់យើងហើយដល់ពេលយើងបានបុណ្យហើយថាបុណ្យរបស់យើងនឹងយើងចង់ដើម្បីអីក្នុងពេលហ្នឹងថាដើម្បីជាតក្ខិណានុបទានតក្ខិណានុបទានជាបុណ្យដែលយើងធ្វើទៅដើម្បីឧទ្ទិសជូនទៅដល់ញាតិរបស់យើងដែលបានចែកឋានទៅចំពោះញាតិដែលបានចែកឋានទៅញោមញាតិពុទ្ធបរិស័ទសាធុសប្បុរសទាំងឡាយបុគ្គលដែលបានចែកឋានទៅហើយឲ្យមកធ្វើបុណ្យដូចចម្រើនពរមកពីខាងដើមមិញហ្នឹងធ្វើអត់កើតទេញោមអត់កើតទេអត់អាចធ្វើបុណ្យដូចញាតិញោមកំពុងតែធ្វើអញ្ចឹងបានទេអញ្ចឹងបានជាញាតិញោមត្រូវសន្សំបុណ្យឲ្យបានហើយញោមចែកបុណ្យដែលញោមមានហ្នឹងជូនទៅដល់អ្នកដែលចែកឋានទៅឲ្យឈ្មោះថាតក្ខិណានុបទានកម្មណាតក្ខិណានុបទានតក្ខន្តិវុទ្ធន្តិសតហត្វាទាតបទាននੰតក្ខិណាញាតិញោមជឿកម្មនិងផលរបស់កម្មថាធ្វើសេចក្តីល្អប្រព្រឹត្តនៅសេចក្តីល្អញាតិញោមខំប្រឹងធ្វើទានខំប្រឹងរក្សាសិលខំប្រឹងចម្រើនមេត្តាភាវនានឹងទៅរមែងប្រព្រឹត្តទៅជាបុណ្យហើយជឿថាបុណ្យកុសលនឹងយើងអាចឧទ្ទិសជាចំណែកចែកទៅដល់ញាតិរបស់យើងដែលបានចែកឋានទៅកាន់បរលោកខាងមុខក្នុងន័យមួយទៀតលោកអ្នកប្រាជ្ញលោកសម្ដែងថាតក្កណន្តិទេសੰបតិទានੰកត្វាតតិយតិវៈសតោបត្ថាយទានੰអនុបទសាមិបានសេចក្តីថាបុណ្យតក្ខិណានុបទាននឹងគឺជាបុណ្យដែលម្ចាស់ទានទាយុនៅខាងក្រោយក្រោយអំពីចាត់ចែងរៀបចំពិធីបុណ្យឈាបនកិច្ចរៀបចំបុណ្យសពរួចហើយគាត់ធ្វើបុណ្យប្រាថ្នាដើម្បីឧទ្ទិសឲ្យញាតិរបស់គាត់រាប់ចាប់ពីថ្ងៃទី3ឡើងទៅឈ្មោះថាតក្ខិណានុបទានណាតក្ខិណានុបទានហើយដល់ពេលគម្រប់ខួបគម្រប់ខួប7ថ្ងៃតក្ខិណានុបទានគម្រប់ខួប7ថ្ងៃខួបនឹងប្រែមកវិញថារង្វិលជុំប្រែមកវិញថាមួយជុំហើយមួយជុំនឹងសំដៅទៅលើប្រមាណថាប្រមាណក៏បានណាស្រេចតែយើងកំណត់ស្រេចតែយើងកំណត់ទេញោមឧទាហរណ៍ថាឥឡូវហ្នឹងម៉ោង3ស្អែកឡើងមកដល់ម៉ោងហ្នឹងវិញម៉ោង3វិញអាហ្នឹងមកខួបហ្នឹងមកខួបអញ្ចឹងមួយថ្ងៃក៏ឈ្មោះតាខួបហើយដល់ពេលខួប7ថ្ងៃសំដៅទៅលើថ្ងៃហ្នឹងហើយបាន7ថ្ងៃមកដល់ថ្ងៃហ្នឹងវិញគឺ7ថ្ងៃអាហ្នឹងហៅថាខួប7ថ្ងៃខួប7ថ្ងៃប៉ុន្តែខួបខ្លះគេនិយាយខុសពីហ្នឹងដែរដូចខួបអីញាតិញោមដូចខួបតប៉ែខួបតប៉ែប្រហែលថ្ងៃញោមមិនដល់7ថ្ងៃទេ7ថ្ងៃទៅស្រាបាត់ឡើយទៅស្រាហើយប្រគេនលោកឆាន់លែងកើតហើយញោមតរហូតដល់អាចារ្យអស់តែមួយចាននិយាយលែងឈប់ឥឡូវបាទអញ្ចឹងតប៉ែខួប3ថ្ងៃហ៎ញោមពីយប់2ថ្ងៃហេពីយប់មិនសូវផ្អែមទេហេ3ទេចង់ជ្រុលហ៎ញោមហេគេថា3ថ្ងៃដាក់អស់តែមួយចានសម្រានលក់ស្រួលទៅហ្មងអាហ្នឹងខួបតប៉ែហើយដល់ពេលខួបមួយទៀតនោះអាហ្នឹងរាល់ថ្ងៃរាល់ថ្ងៃហ្នឹងអាហ្នឹងស្វឹងខួបនឹងខួបដែរញោមអញ្ចឹង ក្នុងខួបនេះគឺសំដៅទៅលើរង្វិលជុំអញ្ចឹងបានគេដាក់ថាតក្ខិណានុបទានគម្រប់ខួបក្នុងទម្លាប់របស់យើងគឺយើងធ្វើខួប7ថ្ងៃសួរតហេតុអីបានជាយើងធ្វើ7ថ្ងៃចុះបើធ្វើខុស7ថ្ងៃវាបានបុណ្យអត់វាបានបុណ្យអត់ហើយបុណ្យ7ថ្ងៃហ្នឹងត្រូវតែធ្វើតែម្ដងឬក៏មិនបាច់ធ្វើក៏បានញាតិញោមញោមជួយឆ្លើយសំណួរមួយមើលចាប់យករង្វាន់បុណ្យ7ថ្ងៃហ្នឹងមិនបាច់ធ្វើបានទេមិនបាច់ធ្វើបានទេញោមបាទហ្នឹងហើយបុណ្យតធ្វើបានបានបើអត់ធ្វើមិនបានប៉ុន្តែសួរថាតើត្រូវតែធ្វើចំថ្ងៃទី7នឹងតែម្ដងឬក៏យ៉ាងម៉េចញាតិញោមឧទាហរណ៍ថាស្រាប់ដល់ថ្ងៃទី7នឹងជាប់រវល់កម្មវិធីជាប់ពាក្យកូនអីចឹងទៅហ្នឹងហើយយើងចង់ប្រខិតមួយថ្ងៃឬក៏បន្ថយមួយថ្ងៃបានអត់បានអត់ញាតិញោមហ្នឹងហើយអញ្ចឹងកម្មវិធីបុណ្យដូចចម្រើនពរញាតិញោមមកអញ្ចឹងថ្ងៃណាក៏បានចុះដាក់ប្រូក្រាមដាក់ថាម៉េចគម្រប់ខួប6ថ្ងៃហ៎ហើយក៏គម្រប់ខួប8ថ្ងៃមិនបាច់ដាក់6 8អីទេដាក់7ដែរទៅដោយសារអីដោយសារនេះវាคล้ายទៅជាឈ្មោះរបស់បុណ្យទៅហើយដូច្នេះបើទោះបីជាញោមបានតែ5ថ្ងៃញោមដាក់បុណ្យ7ថ្ងៃក៏គេជឿដែរក៏គេដឹងថាបុណ្យ7ថ្ងៃហ្នឹងដែរហើយញោមរវល់ហេចាំដល់ថ្ងៃទី8ហើយចាំដល់ថ្ងៃទី9ញោមដាក់ធ្វើបុណ្យនឹងទៅក៏នៅតែឈ្មោះ7ថ្ងៃយ៉ាងដែរវាជាឈ្មោះរបស់បុណ្យដាប់តន់ទេញោមប៉ិនជួយប្រាប់គេផងណាប្រយ័ត្នតែដាក់ដល់ថ្ងៃទី9គេមកដល់ថ្ងៃទី5អត់បបរគេហូបបើអញ្ចឹងអត់ខុសទេញាតិញោមខ្លះគាត់ថាឬដូចគុណបើពជាពេលអញ្ចឹងយើងធ្វើថ្ងៃទី9ហើយដល់ពេលយើងដាក់បុណ្យ7ថ្ងៃអញ្ចឹងវាខុសទេយើងសិនអ្នកសុំសិលតិចភូតគេដាច់មុសារអត់អីទេញោមដោយសារយើងមិនមានចេតនាចង់ឲ្យគេដល់នៅសេចក្តីវិនិច្ឆ័យណាមួយហើយមិនប្រកបមិនគ្រប់អង្គរបស់មុសាវាទឡើយហើយដល់ពេលក្នុងការដែលយើងធ្វើបុណ្យតក្ខិណានុបទានគម្រប់ខួប7ថ្ងៃសួរតហេតុអីបានជាយើងត្រូវធ្វើបុណ្យ7ថ្ងៃថាមកពីមានទំនៀមទម្លាប់មានទំនៀមមានទម្លាប់ទំនៀមទម្លាប់គឺអ្វីដែលគេធ្លាប់ធ្វើហើយពេលណាធ្លាប់ធ្វើថាគេធ្វើតាំងពីសម័យពុទ្ធកាលគឺមានអ្នកធ្លាប់ធ្វើបុណ្យ7ថ្ងៃហ្នឹងក្នុងនោះមានរឿងច្រើនណាស់ដែលជាទំនៀមទម្លាប់7ថ្ងៃដូចជារឿងភិក្ខុឈ្មោះទេសៈភិក្ខុទេសៈនឹងញាតិញោមពុទ្ធបរិស័ទលោកក្នុងសម័យថ្ងៃមួយលោកបានចីវរសាច់ល្អអំពីញាតិរបស់លោកមកហើយបើពេលលោកជាប់ជពាក់ចិត្តណាញោមជាប់ជពាក់ចិត្តដោយអាត្មាពោលពីខាងដើមមកឃើញចពោនឹងសាច់ល្អពេកភ្នែកមើលទៅឃើញល្អហើយយកដៃទៅស្ទាបក៏កាន់ដល់ល្អវាលើបអលងពេកដល់ពេលអញ្ចឹងអត់ហ៊ានយកប្រើទេញោមខ្លាចខូចខ្លាចបាក់ផ្នត់ខ្លាចខូចភ្លីអញ្ចឹងលោកប្រើដល់ចពោចាស់ហ្នឹងប៉ុន្តែអាចពោថ្មីរបស់លោកលោកយកទៅដដលនៅនឹងស្នួរពេលដែលលោកចេញពីកុដលោកទៅស្ទាបអាហ្នឹងសិនពេលដែលលោកចូលមកលោកមកស្ទាបចពោហ្នឹងចេញស្ទាបចូលស្ទាបគ្មានបានប្រើទេព្រោះចិត្តស្រឡាញ់ពេកនោះខ្លាចខូចស្រាប់សម័យថ្ងៃមួយលោកមានអាពាធទៅលោកសគត់ ដាច់ខ្យល់ប្រាប់មានបានទៅកើតឯណាញោមសំបីទៅបួសក៏ដោយប៉ុន្តែជាប់ជំពាក់ពេកអារម្មណ៍លោភៈនឹងជាប់ជំពាក់ទៅបដិសន្ធិកើតជាសត្វចៃតោងនៅចពោខ្លួនឯងបើសត្វចៃតោងចពោខ្លួនឯងរួចសត្វចៃញាតិញោមមានទៅធំឯណាធំធំជាងតសៃសក់ដល់បន្តិចហ្នឹងញោមស្រាប់តែកើតជាសត្វចៃសម័យថ្ងៃនោះឯងមានភិក្ខុដែលនៅកត់ជាមួយនឹងគេឃើញចពោលោកល្អស្រាប់តែប្រជុំគ្នាហ្មងកណាខ្វះហងស័កកាត់ប៉ុណ្ណេះអូកណាខ្វះចពោកណាខ្វះកន្លែងនេះកថាយមករៀបកាត់ហើយស្រាប់តែភិក្ខុទេសថែនឹងឃើញគេរៀបកាត់ចពោខ្លួនឯងស្រែកទៅហ្មងថាចពោកណាទេចពោកណាទេកុំកាត់កុំកាត់ចពោកណាលោកចោនេះហៅលោកសឹកចោទៀតញោមប៉ិនធម្មតាចៃស្រែកមិនលឺឲ្យដាក់មេក្រូកុំថាឡើយពីរប្រហែលអាត្មានឹងដាក់មកដបទៀតក៏ស្រែកលឺមកស្រែកវាអត់លឺញោមភិក្ខុទាំងឡាយនឹងអត់លឺប៉ុន្តែពពុទ្ធព្រះអង្គនៅក្នុងកណ្ដកុដនោះព្រះអង្គជ្រាបព្រះអង្គដឹងថាភិក្ខុទេសថែនឹងចិត្តនឹងជាប់ជាពាក់នឹងចពោឥឡូវនេះស្លាប់ទៅទៅកើតជាសត្វចៃហើយបើភិក្ខុទាំងឡាយនឹងកាត់ជីវររបស់ភិក្ខុទេសថែនឹងភិក្ខុទេសថែប្រកាសជាប្រទុះជាមួយនឹងអ្នកមានសិលហើយធ្លាក់ទៅនរកជាពុំខានឡើយឥឡូវស្លាប់ទៅទៅកើតជាសត្វដេរិឆានប៉ុណ្ណឹងទេមានន័យថាបាយភូមិនឹងវាស្រាលញោមប៉ុន្តែបើប្រទុះជាមួយនឹងភិក្ខុនឹងត្រូវធ្លាក់ទៅនរកបាត់ដែរដូច្នេះព្រះអង្គហាមឃាត់ភិក្ខុទាំងឡាយកុំកាត់ចពោនឹងអីភិក្ខុទាំងឡាយនោះក៏លែងហ៊ានកាត់ទុកចពោវិញទៅស្រាប់តែដល់ពេលក្រុមញាតិរបស់លោកចាត់ចែងធ្វើបុណ្យសុនទាន7ថ្ងៃតក្កេណានុបទានចប់សពគ្រប់ឧទ្ទិសមគ្គផលកុសលផលបុណ្យជូនទៅដល់ទេសថែអនុមោទនាត្រេកអរទៅលោកក៏បានទៅកើតឋានសួគ៌ហើយដល់ថ្ងៃទី8ស្រាប់តែដល់ថ្ងៃទី8ពពុទ្ធបានហៅភិក្ខុទាំងឡាយដែលបំរុងកាត់ចពោចែកគ្នានឹងថាមនាលភិក្ខុទាំងឡាយចូលអ្នកទាំងឡាយចែកចពោនោះចោះស្រាប់តែភិក្ខុទាំងឡាយនោះឆ្ងល់តែហ្មងថាហេតុអីបានជាព្រះអង្គម្ដងចេះម្ដងចុះថ្ងៃមុនប្រឹងចែកគ្នាហើយព្រះអង្គអត់ឲ្យចែកឥឡូវនេះលែងចង់ចែកគ្នាហើយបែរជាព្រះអង្គយកមកឲ្យចែកទៅវិញស្រាប់តែលោកនិយាយសួរគ្នាពីមួយទៅមួយឆ្ងល់ដែរតិចមានរឿងអីទៅតិចមានរឿងអីទៅស្រាប់តែពេលហ្នឹងក៏បានរឿងដែលលោកតំណាលហ្នឹងជ្រាបដល់ប្រសោតទិព្វរបស់ព្រះអង្គពពុទ្ធព្រះអង្គត្រាស់ហៅភិក្ខុទាំងឡាយហ្នឹងមកប្រជុំហើយក៏ព្រះអង្គទ្រង់សម្ដែងរឿងរ៉ាវតាមដំណើរព្រះអង្គថាក្នុងកាលដែលភិក្ខុបើចាត់ចែងជីវរហ្នឹងក្នុងពេលនោះភិក្ខុទេសថែប្រកាសទេជាធ្លាក់ទៅនរកបាត់ហើយប៉ុន្តែថាដោយអាស្រ័យញាតិរបស់គេធ្វើបុណ្យក្នុងថ្ងៃទី7ឥឡូវលោកអនុមោទនាបុណ្យហើយបានទៅកើតឋានសួគ៌ហើយចូលអ្នកចែកជីវរនឹងចោះនឹងអញ្ចឹងបានក្នុងទំនៀមទម្លាប់ខ្មែរយើងចាស់បុរាណលោកប្រកាន់ថាម៉េចថាឪពុកម្ដាយគាត់សម្រាកគាត់សម្រាននៅកន្លែងណាមានខែមានកទៀលមានភួយមានមុងមានខ្នល់ខ្នើយមានស្មុកស្លារបស់គាត់នឹងពេលដែលគាត់ទើបចែកឋានទៅគេមិនឲ្យរើទេញោមហេតុអីបានមិនឲ្យរើខែលោកគាត់ជាប់ជាពាក់លុយ5000ដែរចងនឹងជាយកមានោះមិនទាន់បានទៅអញ្ចឹងគាត់ឲ្យទុកម្ដុំសិនញោមបាទទុកម្ដុំសិនកុំទាន់ប៉ះធ្វើបុណ្យអីរួចចាំចាត់ចែងឬចោះអាហ្នឹងគឺអនុលោមទៅលើរឿងភិក្ខុទេសថែហើយមានរឿងច្រើនទៀតពាក់ព័ន្ធទៅនឹងភិក្ខុប្រព្រឹត្តនៅបាំងសកលធុដងក្នុងពុទ្ធសាសនាជាដើមក្នុងពេលដែលសពដែលស្លាប់ទៅគេយកទៅបោះចោលក្នុងព្រៃស្មោសានថ្ងៃទី1ថ្ងៃទី2ថ្ងៃទី3ញាតិញោមភិក្ខុខ្លះលោកទៅឆាកយកក្នុងថ្ងៃទី1ទៅដល់សពនឹងវាមិនទាន់ហើមប៉ោងផងទឹមស្លាប់ហើយភិក្ខុខ្លះជួនកាលទៅឆាកក្នុងថ្ងៃទី2ភិក្ខុខ្លះទៅឆាកយកកំណាត់សម្ពុតនឹងក្នុងថ្ងៃទី3ទី4អញ្ចឹងទៅ ក្នុងកាលហ្នឹងមានពួកអមនុស្សគេហៅថាពួកអសុរកាយអសុរកាយវាអាស្រ័យដោយគម្រោងសាកសពរបស់មនុស្សដែលស្លាប់ទៅញាតិញោមគឺអាស្រ័យនៅម៉ូតលមួកគម្រោងសាកសពជារបស់ដែលមិនស្អាតនឹងធ្វើជាចំណីរបស់វាក្នុងកាលនោះមានភិក្ខុមួយអង្គលោកទៅឆាស្រាប់តែលោកកំពុងតែទាញយកកណាត់ពីខ្មោចហ្នឹងអសុរកាយក៏លេចឃើញវាស្មានដល់លោកហ្នឹងទៅដដើមខ្មោចពីវាយំស៊ីនោះញោមហើយដល់ពេលអញ្ចឹងវាខឹងមកអីឯងនេះអូឃើញមុនឯងអ្នកចំណាំមុនឥឡូវលោកនេះចង់មកស៊ីរបស់អញដែរដល់ពេលអញ្ចឹងទៅវានិមិត្តដោយរិទ្ធចូលក្នុងរូបសាកសពនឹងញោមស្រាប់តែសាកសពនឹងលោកកំពុងតែទាញទៅទាញមកសពនឹងឈរហ្មងអខោកឈរហ្មងដូចខ្មោចឆៅអញ្ចឹងស្រាប់តែឈរមកលោតផ្លោតមកចិត្តលោកចេរកិននេះសបាំងភ្នែកទេស្រាប់ដាក់មកផ្លោតពីផ្លោតទៀតស្រាប់ដាក់តហាលកែងប្រចទៅវត្តបាត់អទៅដល់វត្តបាត់ញាតិញោមពុទ្ធបរិស័ទស្រែកនៅវត្តនោះខ្មោចលងខ្មោចលងនៅវត្តនោះអញ្ចឹងព្រះពុទ្ធព្រះអង្គត្រាស់សម្ដែងថាគ្មានខ្មោចលងទេភិក្ខុទាំងឡាយមកពីអ្នកទាំងឡាយទៅទោះយកកំណាត់សាកសពអំពីគម្រោងសាកសពដែលពួកអមនុស្សវាថែរក្សាដូច្នេះចាប់ពីពេលនោះមកព្រះពុទ្ធព្រះអង្គមិនអនុញ្ញាតឲ្យភិក្ខុក្នុងពុទ្ធសាសនមណ្ឌលទៅឆាកយកកំណាត់សម្ពុតអំពីសាកសពក្នុងកាលណាដែលសពកំពុងតប៉ោងឡើងហើយមិនទាន់ផតចុះវិញមានន័យថាអាចទៅឆាកយកបានទាល់តែផុតថ្ងៃទី7ណែសំបីតែភិក្ខុសង្ឃលោកទៅទោះយកហ្នឹងក៏អត់អាចថ្ងៃទី1ទី2ទី3ទី4ទី5ទី6ហ្នឹងអាចយកសាកសពយកកណាត់ពីសាកសពនឹងបានទេទាល់តែផុតថ្ងៃទី7ទើបព្រះពុទ្ធជាម្ចាស់បរមគ្រូនៃយើងព្រះអង្គទ្រង់អនុញ្ញាតពាក់ព័ន្ធទៅនឹងរឿង7ថ្ងៃហ្នឹងនឹងក៏ជាមូលហេតុមួយដែលនាំឲ្យមានការធ្វើបុណ្យ7ថ្ងៃដូចគ្នាមានរឿងច្រើនទៀតដូចនាងបារិកាដែលប្តីរបស់នាងស្លាប់ទៅក៏កូនចៅក៏ភរិយានឹងធ្វើបុណ្យ7ថ្ងៃឧទ្ទិសជូនឲ្យដែលបានទៅកើតជាសត្វកង្កែបហ្នឹងឧទ្ទិសផលបុណ្យជូនទៅឲ្យទៅបានទៅកើតជាទេវតាណាសេដ្ឋីភរិយា2នាក់ប្តីប្រពន្ធដែលដែលស្លាប់ទៅធ្លាក់នៅក្នុងកំណើតប្រែតកូនចៅធ្វើឲ្យដល់បុណ្យទី7ហ្នឹងក៏បានទៅកើតជាទេវបុត្រទេវធីតាមានវិមានទឹកល្អអស្ចារ្យក៏ជាប្រវត្តិបុណ្យ7ថ្ងៃដូច្នេះបានជាយើងធ្វើបុណ្យខួប7ថ្ងៃជាតក្ខិណានុបទានដូច្នេះញោមញាតិពុទ្ធបរិស័ទសាធុសប្បុរសទាំងឡាយដែលយើងធ្វើបុណ្យធ្វើទានក្នុងពេលវេលាឱកាសនេះជាតក្ខិណានុបទានដោយចម្រើនពរញាតិញោមមកហើយថាធ្វើបុណ្យឲ្យបានបុណ្យគឺញាតិញោមធ្វើបុណ្យឲ្យបានបុណ្យខ្លួនឯងសិនហើយដល់ពេលញាតិញោមធ្វើបុណ្យបានបុណ្យខ្លួនឯងហើយពុទ្ធបរិស័ទសាធុសប្បុរសក៏បីធ្វើបុណ្យតាមរបៀបតក្ខិណានុបទាន3យ៉ាងប៉ិនសូមបញ្ជាក់ញាតិញោមទៅក្រោយវិញបន្តិចថាក្នុងកាលដែលញោមធ្វើបុណ្យឲ្យបានបុណ្យនេះបើបុណ្យហ្នឹងញោមប្រាថ្នាដើម្បីឧទ្ទិសជូនញាតិរបស់យើងដែលចែកឋានទៅសូមញាតិញោមធ្វើបុណ្យជាមួយបុគ្គលណាដែលមានសិលស្ដាប់តើនេះញាតិញោមបើញាតិញោមធ្វើបុណ្យជាមួយនឹងដូចជាស្មោមយាចកចាស់ជារាកុមារកំព្រាឬទុរគតជនជនអនាថាជាដើមហៅថាសង្ឃហទានបានបុណ្យច្រើនណាស់ញាតិញោមបានបុណ្យណាស់ពីព្រោះយើងចិត្តរបស់យើងអនុគ្រោះគេស្រឡាញ់គេចង់ឲ្យគេបានសេចក្តីសុខសេចក្តីចម្រើនប៉ុន្តែបុណ្យហ្នឹងវាបានតែយើងទេអត់អាចឧទ្ទិសជូនញាតិរបស់យើងតែគាត់ស្លាប់ទៅឬចែកឋានទៅកាន់លោកខាងមុខទេដើម្បីឲ្យបានបុណ្យនឹងដល់ញាតិរបស់យើងសប្បុរសពុទ្ធបរិស័ទគប្បីធ្វើបុណ្យជាមួយនឹងបុគ្គលណាដែលមានសិលស្ដាប់តើនេះញាតិញោមក្នុងកាលដែលកន្លងទៅលោកនិទានអំពីនារីម្នាក់ដែលមានរូបឆោមលូមពណ៌ស្អាតល្អល្អះដាច់គេនៅក្នុងទីដែលនាងរស់នៅ ក្នុងសម័យកាលនោះមានមនុស្សជាច្រើនតាមចែចូវតាមស្រឡាញ់នាងហ្នឹងថ្ងៃមួយក៏កើតដំណឹងនឹងដល់ស្ត្រីដតីដតីទៀតក៏មានការចំណែននិន្ទាឈ្នានេះជាមួយនឹងនាងហ្នឹងស្រាប់តែគេយកថ្នាំញាតិញោមយកថ្នាំទៅអឺកុហកនាងនឹងថាថ្នាំរក្សាសក់នាងនឹងរូបល្អសក់នឹងក៏ល្អណាសក់ល្អចឹងគេប្រាប់នាងថាថ្នាំនឹងរក្សាសក់នឹងបានល្អនាងលាបថ្នាំនឹងនៅថ្នាំនឹងទៅសក់នឹងកាន់តែល្អកាន់តែគួរជាទីពេចពិលរមិលមើលដោយការជឿលើគេនាងនឹងយកថ្នាំនឹងទៅកក់សក់ទៅក៏ជ្រុះសក់អស់លីងទៅញោមដល់ពេលជ្រុះសក់អស់រលីងទៅខ្មាស់គេពេកមិនហ៊ាននៅក្នុងភូមិរត់ទៅនៅភូមិដតីរត់ទៅនៅភូមិដតីដបងដបងនឹងមិនដែលហ៊ានចេញពីផ្ទះទេប៉ុន្តែដល់ពេលយូរទៅយូរទៅត្រូវការចិញ្ចឹមជីវិតដូច្នេះគាត់គិតក្នុងចិត្តថាអាត្មាអញបើរកស៊ីដើរក្នុងសង្គមគេខាងក្រៅខ្មាស់គេអញ្ចឹងគាត់អត់ទៅរកស៊ីខាងក្រៅទេញាតិញោមគាត់រកស៊ីនៅផ្ទះមុខរបរគាត់គឺបើកកន្លែងលក់ស្រាបើកកន្លែងលក់ស្រាក្នុងកាលនោះញាតិញោមគាត់លក់ស្រានឹងដាច់មែនទែនប៉ុន្តែអ្នកតែមកផឹកមកស៊ីនឹងគ្មានទេស្រីស្រីមកទៅប្រុសប្រុសមកទៅប្រុសប្រុសទេញោមប៉ុន្តែប្រុសប្រុសហ្នឹងមិនមែនទៅដល់អាចារ្យទេណាញោមឬថាប្រុសប្រុសដោយដល់អាចារ្យទៅដែរដល់ពេលអញ្ចឹងទៅស្រាប់តែសម័យថ្ងៃមួយមានបរោះពីរនាក់គាត់ទៅផឹកស្រានៅទីនោះស្រាប់តែដាក់ទៅវាជ្រុលនោះញោមមួយដាក់មួយដាក់ថែមឲ្យគេលើកទៅយើងក៏លើកគេក៏លើកយើងក៏លើកលើកចុះលើកឡើងស្វឹងជ្រុលទៅផ្ទះអត់កើតហើយដល់ពេលទៅផ្ទះអត់កើតក្នុងកាលនោះញៀងនាងនឹងដៃដល់ដែរស្រាប់តែសម្រាតខោអាវសម្លៀកបំពាក់បរោះទាំងពីរនាក់នឹងយកខោអាវអាហ្នឹងគេហៅទៅលួចណាញោមបើប៉ុន្តែមិនមែនលួចរបស់គេទុកចោលលួចរបស់ដែលគេស្លៀកពាក់ទៅមកសវឹងទៅហើយមានតែដឹងឯណាញោមណាសវឹងទៅហើយអញ្ចឹងគេដោះយកអាម៉េចសម្រាតយកអាម៉េចក៏មិនដឹងដែរព្រលឹមឡើងស្រាប់តែនៅខ្លួនទៅទេនៅកោកខ្មាស់គេពេករត់ប្រូចទៅបាត់ដោយអំណាចបាបកម្មប៉ុណ្ណឹងញាតិញោមក្នុងកាលដែលនាងនៅរស់សម័យកាលនោះបានធ្វើបុណ្យស្រាប់តែឃើញលោកមកបិណ្ឌបាតលោកមកនិមន្តបិណ្ឌបាតនៅមុខផ្ទះកើតសេចក្តីជ្រះថ្លាអាត្មាអញហើយតាំងពីតូចរហូតមកដល់អាយុប៉ុណ្ណេះមិនដែលបានធ្វើបុណ្យអញ្ចឹងដាក់បាតលោកដោយសេចក្តីជ្រះថ្លាណាដោយសេចក្តីជ្រះថ្លាក្នុងចិត្តដល់ពេលនាងអស់ជីវិតដាច់ខ្យល់ស្លាប់ទៅបានទៅកើតជាប្រេតបានទៅកើតជាប្រេតកើតមកមានរូបល្អប្រេតហ្នឹងណាញោមអញ្ចឹងសរុបមកវិញមិនមែនប្រេតហ្នឹងសិតតែអាក្រក់ទេប្រេតហ្នឹងល្អណាស់ញោមល្អដូចបវរកញ្ញាយើងរាល់ថ្ងៃអញ្ចឹងហើយស្អាតណាស់គ្រាន់តែសក់ហ្នឹងញោមឲ្យដល់ជង្គង់ហើយអាក្រាតកាយអត់មានខោអាវស្លៀកពាក់ទេរស់ប្រចាំថ្ងៃរបស់នាងគឺបានសក់នឹងយកមកគ្របកាយបិទបាំងរាងកាយបិទបាំងអវយវៈដែលញ៉ាំងសេចក្តីអៀនខ្មាស់ឲ្យកម្រើកអញ្ចឹងនាងនឹងអាស្រ័យរស់ដោយសារសក់នឹងបិទបាំងរូបរាងកាយក្នុងសម័យថ្ងៃមួយនាងនៅកដាលមហាសមុទ្រមានវិមានល្អបំផុតស្រាប់តែអ្នកសំពៅធ្វើដំណើរទៅក្នុងកាលនោះក៏បានកលេចឃើញនាងហ្នឹងហើយស្មានតែជាពពួកទេវតាក៏បានស្រែកសួរទៅអូនាងមកពីណាហេតុអីបានជានៅកដាលមហាសាគរហើយមានរូបល្អយ៉ាងហ្នឹងក្នុងកាលនោះនាយសំពៅក៏បានសួរនាំហើយក៏សួរនាងហេតុអីបានមិនមានសម្លៀកបំពាក់អីនឹងស្លៀកពាក់គ្រប់គ្រាន់នាងហ្នឹងក៏បានពោលតាមដំណើរដើមតងហ្នឹងស្រាប់តែលើក សម្ពុតអាវសៅស្បៃយកទៅឲ្យនាងនឹងនាងនឹងថាបពិតលោកអ្នកដ៏ចម្រើនប្រសិនបើលោកចង់ឲ្យសម្ពុតអាវសៅស្បៃនេះមកដល់ខ្ញុំហុចបែបនេះខ្ញុំទទួលអត់បានទេទាល់តែឲ្យលោកណាដែលលោកជាអ្នកមានសិលក្នុងកាលនោះមានមនុស្សម្នាក់គាត់ជាប់ដោយសិល5ឡើងលើសំពៅនឹងទៅនាយសំពៅក៏បានជូនខោអាវទៅដល់មនុស្សនឹងទៅជូនកៅអៅទៅនាងនឹងក៏បានសម្លៀកបំពាក់ទៅហើយដល់ពេលអត់អាហារក៏បានជូនកមហូបអាហារដល់មានុបនឹងហើយនាងនឹងក៏បានមហូបអាហារទៅបាននៅបច្ច័យទាំង4គ្រប់គ្រាន់កាលណានាងនឹងបានទៅជាទេពធីតាទាំងរស់អត់ស្លាប់ទេញាតិញោមធម្មតាបើយើងចង់ទៅកើតទេវតាឧទាហរណ៍ថាជាមនុស្សត្រូវតែស្លាប់សិនញាតិញោមស្លាប់សិនដាច់ខ្យល់សិនបានទៅទេវតាហើយបើថាធ្លាក់ទៅនរកធ្លាក់ទៅប្រេតទាល់តែយើងងាប់ពីមនុស្សនឹងទៅបានទៅនរកទៅប្រេតប៉ុន្តែដល់ពេលនាងនឹងអស់ចាញោមអស់ចាគ្រាន់តែថាបុណ្យកុសលសម្ភាគ្រប់គ្រាន់មានជ័យវរៈមានបណ្ឌបាតមានសេនាសនៈកិលានភេសជ្ជៈគ្រប់គ្រាន់ផ្លាស់អត្តភាពទៅទេវតាទាំងរស់មានវិមានទឹកតែម្ដងណាដូច្នេះញាតិញោមសប្បុរសពុទ្ធបរិស័ទទាំងឡាយក៏បីធ្វើបុណ្យសន្ទានតក្កេណានុបទានក្នុងពេលនេះគឺយើងធ្វើបុណ្យចំពោះបុគ្គលដែលមានសិលមានប្រសងមានឧបាសកមានឧបាសិកាមានសីលវ័នសីលវតីញាតិញោមពុទ្ធបរិស័ទទាំងអស់នោះសត្វអ្នកមានសិលហើយញោមញោមខ្លះសិល5ញោមខ្លះសិល8ញោមខ្លះសិល6ញោមខ្លះសិល7អឺញោមខ្លះគាត់ចង់ទៅសិល8ដែរប៉ុន្តែគាត់សុំម្ដងមួយម្ដងមួយសិនណាញោម5ហើយគាត់សុំ6អញ្ចឹងដែរអញ្ចឹងសត្វតអ្នកមានសិលដើម្បីញាតិញោមចាត់ចែងធ្វើបុណ្យហើយដល់ពេលយើងធ្វើបុណ្យហើយយើងឧទ្ទិសបុណ្យញាតិញោមជាម្ចាស់ទាននឹងឧទ្ទិសបុណ្យអ៊ីទាំងវោញាតិណੰហោតុសុគតាហន្តញាតយោបុណ្យដែលខ្ញុំជាភរិយាជាកូនជាចៅបានធ្វើសូមឧទ្ទិសជូនទៅដល់ស្វាមីជូនទៅដល់លោកឪពុកជូនទៅដល់ជីតាឧបាសកសេងលៀងសូមលោកមកអនុមោទនាបុណ្យហើយបាននៅសេចក្តីសុខចោហើយដល់ពេលគាត់បានដឹងគាត់បានឮហើយសប្បាយចិត្តត្រេកអររីករាយទទួលសាទរញាតិញោមសមាទានសិលក៏គាត់សប្បាយចិត្តដល់ពេលគាត់សប្បាយចិត្តនឹងញោមធ្វើបុណ្យនឹងទៅញោមឧទ្ទិសបុណ្យនឹងទៅគាត់សប្បាយចិត្តគាត់ត្រេកអរគាត់អនុមោទនាបុណ្យនឹងសម្រេចដល់គាត់ហើយស្ដាប់តនេះញោមតនអត់អនុមោទនាតនហើយធរចប់ហើយថាតនហើយមិនចប់ហ្នឹងវិលទៅវិលមកលែងតនវិញអាហ្នឹងយ៉ាប់ទៀតអញ្ចឹងពធទេសនាដែលបានសម្ដែងមកអំបញ្ញមិញនេះសន្មតទៅចប់តែប៉ុណ្ណេះឯងអេវ៉ាំង